កាលពីឆ្នាំ2018ខ្ញុំបានទៅលេងប្រទេសថៃជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំខ្ញុំបានមើលឃើញគំនិតថ្មីមួយដែលគេសាងសង់ផ្ទះនៅជាប់ជើងភ្នំដើម្បីឲ្យម្ចាស់ផ្ទះមានភាពងាយស្រួលក្នុងការរស់ដាច់ឡែកគ្នាតាមបែបស្តង់ដារបែបជប៉ុននិងមានខ្យល់អាកាសបរិសុទ្ធអ្វីដែលខ្ញុំបានឃើញកន្លងមកគឺម្ចាស់ផ្ទះជាច្រើនគាត់បានទិញផ្ទះដែលមានគុណភាពស្ទើរតែងតែមានបញ្ហាជ្រាបទឹកបញ្ហាកណ្ដៀរហើយគម្រោងផ្ទះទាំងអស់ហាក់ដូចជាមិនមានអ្វីប្លែកតរទៅខ្ញុំបង្កើតបរិយានេះឡើងគឺផ្ដោតទៅលើគុណភាពស្តង់ដារបែបជប៉ុនខ្ញុំចង់ឲ្យអតិថិជនរបស់ខ្ញុំរស់នៅក្នុងវិឡាដែលមានអាងហែលទឹកដំបូងផុតនៅក្នុងប្រទេសកម្ពុជារបស់យើងតែម្ដងជាពិសេសនៅជាប់នឹងជើងភ្នំមានខ្យល់អាកាសបរិសុទ្ធល្អទិញវិឡានៅបូរីវិចិត្រាធានាជួសជុលរយៈពេល1ឆ្នាំនិងផ្ដល់ជូននៅប្លង់រឹងសំណង់បូរីវិចិត្រាបង្កើតឡើងនៅលើទីតាំងល្អឥតខ្ចោះនិងសំណង់ផ្ដោតទៅលើគុណភាពបែបជប៉ុន